សួស្តីអ្នកសូមស្វាគមន៍ថ្ងៃនេះយើងនឹងមកមើលទាំងអស់គ្នាថាតើ J Mobile អាចធ្វើអ្វីបានខ្លះនៅក្នុងវីដេអូមុនយើងបានបង្ហាញអំពីរបៀប download J Mobile ពី App Store ហើយថ្ងៃនេះយើងនឹងធ្វើការ log in ទាំងអស់គ្នាហើយព័ត៌មាន log in នៅក្នុងត្រង់នេះគឺជា username ហើយនិង password របស់អ្នកសម្រាប់ Genesis J Office account ប្រសិនជាអ្នកមិនចង់វាយនៅ password និង username របស់ពេលដែលអ្នក log in ចូលសូមបើកប៊ូតុងត្រង់ Keep me log in បន្ទាប់ពីវាយនៅ username និង password រួចរាល់សូមចុចទៅលើពាក្យ log in ហើយ screen នៅក្នុងឃើញដំបូងគេគឺ My Business Snapshot នេះជាផ្ទាំងមួយដ៏សំខាន់ដែលគ្រាន់តែក្លែកមើលវាអ្នកដឹកនាំអាជីវកម្មទាំងឡាយអាចដឹងថាតើអាជីវកម្មរបស់ពួកគាត់ដើរដល់ចំណុចណាហើយហើយតើពួកគាត់ត្រូវការអតិថិជនចំនួនប្រមាណរូបទៀតហើយមាននរណាខ្លះដែលបានចុះឈ្មោះចូលទៅក្នុងអាជីវកម្មរបស់ពួកគាត់ដែលវាគឺជាកំណត់ឌីហ្សាញរបស់ Genesis ដើម្បីធ្វើឲ្យការតាមដានអាជីវកម្មមានភាពងាយស្រួលនិងរហ័សហើយគ្រាន់តែចុច scroll មើលត្រង់ទាំងមួយនេះគឺអ្នកនឹងអាចមើលឃើញនៅគ្រប់ជ្រុងដែលកំពុងដំណើរការនៅក្នុងជីវកម្មរបស់អ្នកដែលមានបង្ហាញអំពី team snapshot តើអ្នកមានអ្នកដំណើរចែកចាយប្រមាណអ្នកដែរនៅក្នុងក្រុមរបស់អ្នកហើយវាក៏បង្ហាញផងដែរថាតើ auto ship របស់អ្នកនៅដំណើរការដែរឬទេហើយវាក៏បង្ហាញផងដែរអំពី cell volume របស់អ្នកដែលដាក់តំណាងទៅតាម enroll tree ហើយព័ត៌មានទាំងអស់នេះគឺមានរាល់ព័ត៌មានដូចទៅនឹងពេលដែលអ្នក log in ចូលទៅ J Office ដែរហើយដើម្បីចូលទៅកាន់ My Menu សូមមើលមកផ្នែកខាងលើជ្រុងខាងឆ្វេងចុចនៅត្រង់ប៊ូតុងនេះនេះគ្រាន់តែជា Test Account ប៉ុណ្ណោះនៅពេលដែលអ្នក Log In វានឹងបង្ហាញឈ្មោះ Username របស់អ្នកនៅត្រង់នេះហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីអ្វីដែល J Mobile អាចធ្វើបានពីលក្ខណៈពិសេសរបស់វាហើយយើងនឹងធ្វើការមើលស៊ីជម្រៅបន្ថែមនៅក្នុងវីដេអូបង្រៀនមួយផ្សេងទៀតហើយដំបូងគេនៅពេលដែលអ្នកចង់ធ្វើការត្រឡប់ទៅកាន់ Your Business Snapshot អ្នកអាចចុចត្រង់ប៊ូតុង Home ដែលវានឹងនាំអ្នក direct ទៅកាន់ផ្ទាំងមួយនោះហើយវិធីយ៉ាងទៀតអ្នកគ្រាន់តែអាចសង្កត់មេដៃបន្តិចហើយ swipe មកខាងឆ្វេងវានឹងនាំអ្នកទៅកាន់ screen នេះវិញហើយអ្វីដែលអ្នកឃើញបន្ទាប់នេះគឺ promotion មូលហេតុចម្បងដែលយើងបង្កើតនៅ J Mobile នេះឡើងគឺដើម្បីឲ្យអ្នកទាំងអស់គ្នាអាចធ្វើការប្រម៉ូទអាជីវកម្មរបស់អ្នកតាមរយៈទូរស័ព្ទដៃហើយអ្នកអាចផ្ញើចេញនៅវីដេអូខ្លីៗដើម្បីទាក់ទាញចំណាប់អារម្មណ៍ក៏ដូចជាផ្ញើសារចេញទៅកាន់មិត្តភ័ក្តិមិត្តរួមការងារឬមួយក៏អ្នកដទៃដែលអ្នកចង់ណែនាំពួកគេឲ្យបានស្គាល់អំពីអាជីវកម្មរបស់អ្នកជាមួយ Genesis ហើយហេតុផលមួយយ៉ាងទៀតនោះគឺថាយើងដឹងថាអ្នកមិនចង់ធ្វើការអង្គុយមុខកុំព្យូទ័រឬមួយក៏ laptop របស់អ្នកដើម្បីធ្វើអាជីវកម្មនោះទេតាមរយៈកម្មវិធីនេះអ្នកអាចធ្វើអាជីវកម្មពីគ្រប់ទីកន្លែងវាផ្តល់ភាពងាយស្រួលសម្រាប់អ្នកដែលចង់ចុះឈ្មោះចូលទៅក្នុងអាជីវកម្មរបស់អ្នកដោយពួកគេអាចធ្វើការសាញ់អាប់ងាយៗតាមរយៈទូរស័ព្ទដៃហើយបន្ទាប់នេះយើងនឹងមើលទៅលើលក្ខណៈពិសេសក្នុងការផ្ញើ SMS campaign ហើយដូចដែលអ្នកបានឃើញនេះវាជា campaign ដែលយើងអាចផ្ញើចេញបានតែខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បីបកស្រាយស៊ីជម្រៅទៅលើការផ្ញើ campaign ទាំងនេះដូច្នេះដើម្បីធ្វើការផ្ញើ SMS campaign ជំហានដំបូងបំផុតគឺយើងធ្វើការ create group ហើយដើម្បីធ្វើការ create group យើងនឹងចូលទៅកាន់ manage groups ហើយដោយដែលបានឃើញនៅក្នុង alert នេះគឺខ្ញុំមិនទាន់មាន group ណាមួយនៅឡើយទេអញ្ចឹងយើងចាប់ផ្ដើមបង្កើត group ទាំងអស់គ្នាហើយដែលមូលហេតុថាយើងផ្ញើ SMS campaign មួយនេះមួយដែលផ្អែកទៅលើ product opportunity ហើយនិង company ដូច្នេះយើងសំណូមពរឲ្យអ្នកបង្កើត group មួយដែលចាប់ផ្ដើមពីបុគ្គលសំខាន់ចំនួន10រូបហើយដាក់ឈ្មោះវាថា10 best ក្រោយយើងបានបង្កើតក្រុមមួយហើយយើងនឹងបង្កើតក្រុមមួយទៀតដែលដាក់ឈ្មោះវាថា extra income ក្រោយពីបង្កើតក្រុមរួចរាល់យើងនឹងធ្វើការ add លេខទូរស័ព្ទចូលទៅក្នុងក្រុមនីមួយៗហើយចុចទៅលើឈ្មោះរបស់ក្រុមនោះវានឹងលុបផ្ទាំងមួយមកឲ្យយើងហើយនៅផ្នែកខាងក្រោមអ្នកឃើញប៊ូតុង add new សូមចុចទៅលើវាដើម្បី add contact ចូលទៅក្នុងក្រុមរបស់អ្នកហើយដើម្បីជាទីហោក្នុងនេះខ្ញុំនឹង add តែនចូលងាយៗដែលគ្រាន់តែចុចលើទូរស័ព្ទដៃរបស់ពួកគេ contact នឹងត្រូវបាន add ចូលទៅក្នុង group ហ
ហើយដើម្បីធ្វើការ synchronize លេខ contact នៅក្នុងទូរស័ព្ទដៃទៅកាន់ back office ដែលគ្រាន់តែចុចទៅលើពី upload contact ត្រង់នេះបន្ទាប់មកចុចទៅលើ contact ដែលអ្នកចង់ធ្វើការ synchronize ហើយអ្នកនឹងទទួលបាននូវ pop message មួយដែលសួរបញ្ជាក់ថាតើអ្នកពិតជាចង់ upload contact នេះមែនដែរឬទេហើយអ្នកគ្រាន់តែចុចទៅលើពី OK ស្វានឹងធ្វើការ upload ហើយនៅក្នុង version ថ្មីរបស់ JMobile យើងនឹងធ្វើការលុបចេញនៅ feature ក្នុងការ upload contact ដែលខ្លួនឯងនេះដែលយើងនឹងធ្វើឲ្យកម្មវិធីមួយនេះធ្វើការ upload contact ដោយស្វ័យប្រវត្តិហើយខាងក្រោមនេះគឺជាផ្នែកមួយផ្សេងទៀតនៅក្នុង JMobile ដែលអ្នកអាចឃើញ People I Sponsor ដែលគ្រាន់តែចុចទៅលើពាក្យ People I Sponsor អ្នកនឹងទទួលបាននូវផ្ទាំងមួយដែលរីរាល់ឈ្មោះ contact របស់បុគ្គលដែលអ្នកបាន sponsor ហើយនៅក្នុង contact information នោះអ្នកអាចមើលឃើញឈ្មោះក៏ដូចជាអាសយដ្ឋាននិងព័ត៌មានដទៃទៀតដែលតាក់ទងទៅនឹងបុគ្គលដែលអ្នកបាន sponsorហើយចំណុចបន្ទាប់មកទៀតគឺការ add new sign up ដូចដែលខ្ញុំបានប្រាប់អ្នកអញ្ចឹងគឺយើងអាចធ្វើការ sign up នៅបុគ្គលដែលយើងចង់ sponsor បានដោយផ្ទាល់ពីកម្មវិធីតែម្ដងហើយត្រង់នេះគឺជាឈ្មោះ username របស់អ្នកក្រោយពីអ្នកបានវាបញ្ចូលនៅ username របស់អ្នកសូមចុចទៅលើពាក្យ sign up for Genius ក្រោយពីចុចទៅលើ sign up វានឹងនាំអ្នកទៅកាន់ website របស់ JOffice ដែលអ្នកអាចធ្វើការ sign up ទៅឲ្យបុគ្គលដែលអ្នកចង់ sponsor ដោយផ្ទាល់ដោយបំពេញ information ដូចដែលបានឃើញក្នុងរូបនេះក្រោយបញ្ចប់អ្នកអាចចុចទៅលើពាក្យ sign up ត្រង់នេះដើម្បីត្រឡប់ទៅកាន់ my menu វិញហើយចំណុចបន្ទាប់នេះគឺ messages នៅក្នុង messages អ្នកអាចធ្វើការឆែកមើលរាល់សារដែលអ្នកទទួលបាននៅក្នុង Genius account អ្នកអាចមើលរាល់សារទាំងចាស់ទាំងថ្មីដែលបានទទួលដែលមិនចាំបាច់ត្រឡប់ទៅកាន់ desktop ឬមួយក៏ laptop ដើម្បីឆែកនោះទេគឺអ្នកអាចធ្វើការឆែក direct ពីក្នុងទូរស័ព្ទដៃរបស់អ្នកអរដោយសារមួយនេះដែលខ្ញុំទើបតែទទួលបានដែលតាក់ទងទៅនឹងការ promote នៅក្នុងទីក្រុង Malan ហើយលក្ខណៈពិសេសមួយទៀតនៅក្នុង JMobile គឺអ្នកអាចធ្វើការ run report ដោយផ្ទាល់ពីទូរស័ព្ទដៃរបស់អ្នកហើយទាំងនេះគឺជា report សំខាន់ដែលអ្នកអាចធ្វើការឆែកមើលបានហើយក៏អាចធ្វើការកែប្រែព័ត៌មានមួយចំនួនប្រសិនជាចាំបាច់ហើយបន្ទាប់នេះគឺជា Office Webs នៅក្រុងតែចុចទៅលើវាវានឹងនាំអ្នកទៅកាន់ website នៃ JOffice ផ្ទាល់ហើយនេះគឺជា design ថ្មីដែលយើងហៅថាជា responsive website ដែលអ្នកអាចមើលឃើញហើយអ្នកអាចធ្វើអ្វីបានដូចទៅនឹង website ដែលអ្នកបានឃើញនៅក្នុង desktop របស់អ្នកដែរហើយដូចដែលអ្នកបានឃើញនេះគឺវាបង្ហាញនៅ business snapshot ដូចតែអ្នកបានឃើញនៅក្នុង JMobile applicationហើយនៅពេលដែលអ្នកចុចទៅលើពាក្យ dashboard ត្រង់នេះវានឹងឲ្យ option ដែលអ្នកអាចចុចទៅលើពាក្យ home ឬមួយក៏ចូលទៅកាន់ members only section ហើយដល់គ្រាន់តែចុចទៅលើប៊ូតុងមួយនេះវាឲ្យចម្រិតដែលអាច check មើល my profile ត្រឡប់ទៅកាន់ snapshot ឬមួយក៏ចូលទៅកាន់ jcloud ហើយខាងក្រោមគេនេះគឺជាប៊ូតុងសម្រាប់ log out ពី accountហើយនៅពេលនេះយើងកំពុងធ្វើការ check website តាមរយៈកម្មវិធី Safari ប្រសិនជាអ្នកចង់ធ្វើការត្រឡប់ទៅកាន់ JMobile វិញសូមចុច Home button នៅលើទូរស័ព្ទរបស់អ្នកហើយចូលត្រឡប់ទៅកាន់ JMobile វិញនៅក្នុងចំណុចពុករហូតដែលនៅលើ icon របស់ app គឺជា notification ដែលអ្នកទទួលបានដើម្បីចូលទៅ check មើលវាសូមចូលទៅក្នុង app របស់យើងហើយ scroll មកត្រង់ពី alerts នៅពេលដែលជីវកម្មរបស់យើងកើតមានភាពរីចម្រើនធំទៅវាអាចនឹងពិបាកក្នុងការតាមដានរាល់សកម្មភាពទាំងឡាយនៅជុំវិញការធ្វើអាជីវកម្មរបស់យើងដូច្នេះហើយទើបជាមបាលផ្ដល់នៅលក្ខណៈពិសេសមួយនេះដែលអ្នកអាចធ្វើការគ្រប់គ្រងរាល់ notification រួមទាំង track ដែលអ្នកផ្ញើចេញនៅក្នុងសារវីដេអូរបស់អ្នកក៏ដូចជាការតាមដានរាល់សកម្មភាពអាជីវកម្មដទៃទៀតយ៉ាងមានប្រសិទ្ធភាពហើយចុងក្រោយគេបង្អស់នៅក្នុងផ្នែក jcloud អ្នកអាចរកឃើញនៅពាក្យថា my files ដែលជាទីតាំងដែលទុករាល់នៅឯកសារផ្សេងផ្សេងដែលអ្នក backup ទុកក៏ដូចជាឯកសារនានាដែល store នៅក្នុង JOffice ហើយមុខងាររបស់ JCloud គឺវាស្រដៀងទៅនឹងមុខងាររបស់ iCloud ផងដែរដែលអ្នកអាច access ឯកសារដែលអ្នកផ្ទុកពីគ្រប់ device ពីគ្រប់ទីកន្លែងហើយដើម្បីជាការធ្វើតេស្តខ្ញុំនឹងចូលទៅកាន់ media video
បន្ទាប់មកកុំព្យូទ័រហើយសម្រាប់ icon ដែលមានរឿងពពកនៅត្រង់នេះគឺវាបង្ហាញថាខ្ញុំមិនទាន់បាន download នៅ file ទៅនោះមកកាន់ទូរស័ព្ទដៃរបស់ខ្ញុំនៅឡើយទេហើយនៅពេលដែលអ្នកចាប់ផ្ដើមចុចនៅត្រង់រូបសញ្ញាពពកនេះវានឹងចាប់ផ្ដើមធ្វើការ download file ទៅនោះមកកាន់ទូរស័ព្ទដៃរបស់អ្នកដែលវាស្រីយ៉ាងទៅនឹងការ download apps នៅលើទូរស័ព្ទដៃផងដែរហើយក្រោយការ download បានបញ្ចប់អ្នកនឹងមានជម្រើសអ្នកអាចមើលវីដេអូនោះដោយផ្ទាល់ឬមួយក៏អាច save វាទៅក្នុង camera roll របស់អ្នកហើយរាល់ការ download ចូលមកក្នុងទូរស័ព្ទដៃមិនថាជា file វីដេអូឬ file ឯកសារដតីវានឹងចំណាយនៅ space នៅលើទូរស័ព្ទដៃរបស់អ្នកដូច្នេះសូមធ្វើឲ្យប្រាកដថា file ទាំងនោះអ្នកត្រូវការចាំបាច់ក្នុងការ access ជាញឹកញាប់មុននឹងធ្វើការ download ហើយដូចដែលខ្ញុំបានប្រាប់អញ្ចឹងក្រោយពី download រួចពេលដែលអ្នកចុចទៅលើ file វីដេអូនេះអ្នកនឹងមានជម្រើសដូចជាផ្ញើសារចេញផ្ញើ email ឬមួយក៏ upload ទៅលើ Facebook upload ទៅលើ Tumblr ក្នុង WhatsApp បើកនៅក្នុង Dropbox ឬមួយក៏ទៅក្នុង Capture ហើយជម្រើសដែលល្អបំផុតអ្នកអាចធ្វើការ save វីដេអូទៅក្នុង camera របស់អ្នកដែលគ្រាន់តែចុចទៅលើ save videoបន្ទាប់មកคลิก OK ដើម្បី process ទៅឲ្យកម្មវិធីក្រោយបញ្ចប់អ្នកអាចចូលទៅមើលក្នុងកាមេរ៉ារ៉ូដើម្បីស្វែងរកវីដេអូដែលអ្នកត្រូវតែ download នេះបើសិនបើអ្នកគ្រាន់តែចង់មើលវីដេអូ BJ Office Direct ផ្ទាល់អ្នកអាចចុចទៅលើ file វីដេអូនោះបន្ទាប់មកចុចទៅលើ click look ដើម្បី view វីដេអូហើយក៏សូមបញ្ជាក់ផងដែរថារាល់វីដេអូដែលត្រូវបាន upload ទៅក្នុង J Cloud នេះគឺសុទ្ធតែនៅក្នុងកម្រិតគុណភាព high quality ដែលអ្នកអាចធ្វើការ air ទៅក្នុង Apple TV ឬមួយក៏ computer របស់អ្នកហើយក្រោយបញ្ចប់អ្នកអាចធ្វើការចុចទៅលើពាក្យ back រហូតត្រឡប់ទៅដល់ my menu ហើយសម្រាប់អ្វីនេះគឺគ្រាន់តែជាការណែនាំអំពីលក្ខណៈពិសេសផ្សេងៗរបស់ J Mobile ហើយនៅក្នុងវីដេអូបង្រៀនបន្ទាប់ខ្ញុំនឹងធ្វើការបកស្រាយស៊ីជម្រៅទៅលើការផ្ញើយុទ្ធនាការ SMS ហើយក៏សូមអរគុណសម្រាប់ការតាមដាននៅក្នុងវីដេអូបង្រៀនមួយនេះសូមអរគុណ